បាទសួស្តីអ្នកទាំងគ្នាក្នុងវីដេអូនេះគឺសម្រាប់អ្នកដែលចង់រៀនអេឡិចត្រូនិកដែលវីដេអូនេះគឺខ្ញុំធ្វើប្រភេទសំណួរនិងចម្លើយដើម្បីរំលឹកមេរៀនអេឡិចត្រូនិកអញ្ចឹងនេះគឺជាសំណួរមួយដែលយើងអាចឆ្លើយមកយើងអាចតកតងនឹងមេរៀនអេឡិចត្រូនិករបស់យើងអញ្ចឹងដើម្បីរំលឹកមេរៀនអញ្ចឹងវីដេអូហ្នឹងគឺប្រភេទសំណួរនិងចម្លើយដែលមេរៀននេះគឺវាតកតងនឹង electric city តកតងនឹងអគ្គិសនីមេរៀនអគ្គិសនីចឹងខ្ញុំដាក់3សំណួរដែលសួរគេសួរថាសំណួរទី1គេសួរចំនួនអេឡិចត្រូនដែលចឹងឲ្យគេចង់និយាយថាគេក្នុង1គូឡុំតើវាមានប្រមាណអេឡិចត្រូននៅក្នុង1គូឡុំហ្នឹងចឹងសំណួរទី2គេសួរពីគេនៃគេសួររកចំនួនគូឡុំគឺចំនួនបន្ទាប់អគ្គិសនីគូឡុំវិញដែលគេឲ្យចំនួនអេឡិចត្រូនគឺមានចំនួនប៉ុណ្ណេះគឺ 18.75 គុណនឹង 10.8អញ្ចឹងគេឲ្យគេសួររកគូឡុំម្ដងគឺសួររកបន្ទាត់អគ្គិសនីសំណួរទី1គឺគេសួររកបន្ទាត់អគ្គិសនីសំដៅសួររកចំនួនអេឡិចត្រូននៅក្នុង1គូឡុំវិញដល់ពេលនេះគឺគេសួររកចំនួនគូឡុំដែលគេឲ្យចំនួន n អេឡិចត្រូនប៉ុណ្ណេះចំណែកឯសំណួរទី3គឺគេសួរថាតើបន្ទាត់អគ្គិសនីហ្នឹងប្រសិនបើវាផ្ទុយគ្នាបន្ទាត់ដែរ2បន្ទាប់ពីផ្ទុយគ្នាតើវាច្រានឬក៏ទាញគ្នាចោលគឺទាញឬក៏ច្រានគ្នាចោលច្រានគ្នាចេញអញ្ចឹងយើងមកមើលចម្លើយវិញសំណួរទី1គេសួរថាតើមានចំនួនប្រមាណអេឡិចត្រូនដែរនៅក្នុង1បន្ទប់អគ្គិសនី1គូឡុំហ្នឹងអញ្ចឹងគឺយើងដឹងហើយសម្រាប់អ្នកជើមើលមេរៀនអញ្ចឹងយើងអាចដឹងថា1គូឡុំគឺវាស្មើនឹង 6.25 គុណ 10 សេគុណ 8 អេឡិចត្រូនអេឡិចត្រូនដែលវាផ្គុំគ្នាចំនួនប៉ុណ្ណឹងវាផ្គុំគ្នាបានជាបន្ទុកអគ្គិសនីមួយគឺ1គូឡុំគឺ1គូឡុំហ្នឹងគឺជាខ្នាតរបស់គុយខ្នាតបន្ទុកអគ្គិសនីអញ្ចឹងវាផ្គុំគ្នាចំនួនប៉ុណ្ណឹងអេឡិចត្រូនទៅបាន1គូឡុំអាហ្នឹងគឺសំណួរ A អញ្ចឹងអានេះគឺវាដូចខ្ញុំធ្វើវីដេអូហ្នឹងដូច review រំលឹកមេរៀនអេឡិចត្រូនិករបស់យើងចឹងសំណួរទី2គេសួររកចំនួនគូឡុំវិញដែរគេមានអេឡិចត្រូនប៉ុណ្ណេះវាផ្គុំចូលគ្នាអញ្ចឹងយើងចែកវាវិញមកដើម្បីរកគូឡុំយកយើងយកចំនួនអាប៉ុណ្ណេះ 6.25 គុណ 10 សេគុណ 18ហ្នឹងគឺជាបន្ទាត់អេឡិចត្រូនទាំងអស់បានផ្គុំគ្នាបាន1គូឡុំអញ្ចឹងសិនមកគេឲ្យប៉ុណ្ណេះអេឡិចត្រូនវិញគេសួររកគូឡុំអញ្ចឹងយើងចែកមកគឺឃើញ3គូឡុំអញ្ចឹងមានន័យថាចំនួនប៉ុណ្ណឹងអេឡិចត្រូនគឺស្មើនឹង3គូឡុំសំណួរទី3គេសួរថាបន្ទប់អគ្គិសនីដែលវាផ្ទុយគ្នាតើវាទាញគ្នាចោលឬក៏ច្រានគ្នាចាញ់អញ្ចឹងយើងមើលបន្ទប់អគ្គិសនីឆាតបន្ទប់អគ្គិសនីនេះប្រសិនបើបន្ទប់អាមួយបូកអាមួយដកអញ្ចឹងបន្ទប់ផ្ទុយគ្នាគឺវាទាញគ្នាចោលហើយបោក1ដក1ផ្ទុយគឺទាញចូលដូចតែឆក់អញ្ចឹងប្រសិនបើយើងត្រឡប់ដាក់ប៉ូលបោកគ្នាប៉ូលដូចគ្នាវាច្រានប៉ូលខុសគ្នាគឺវាទាញគ្នាចូលហើយអញ្ចឹងអាហ្នឹងបន្ទាត់អគ្គិសនីវាអញ្ចឹងនេះប្រសិនបើយើងដាក់ដកនិងដកអញ្ចឹងមានន័យថាបន្ទាត់អគ្គិសនីទាំងពីរហ្នឹងវាដូចគ្នាអញ្ចឹងវាច្រានគ្នាចាញ់ចំណែកអានេះបោកនិងបោកអញ្ចឹងបោកដូចគ្នាអញ្ចឹងវាដូចគ្នាគឺវាច្រានគ្នាចាញ់អញ្ចឹងលើកលែងតែករណីផ្ទុយគ្នាទេតើវាទាញគ្នាចោលឬបោកនិងដកបានវាទាញគ្នាចោលអញ្ចឹងយើងចម្លើយរបស់យើងគឺយើងដឹងហើយអញ្ចឹងចម្លើយ C គឺបើបន្ទុកផ្ទុយគ្នាបើផ្ទុយគ្នាអញ្ចឹងមានន័យថាមួយប៉ោបោកមួយប៉ោដកអីអញ្ចឹងធ្វើឲ្យវាទាញគ្នាចោលគឺនេះដូចរូប A នេះអញ្ចឹងបាទអរគុណវីដេអូហ្នឹងគឺគ្រាន់តែចង់ឲ្យអ្នកទាំងគ្នារំលឹកមេរៀនតកតងនឹងបន្ទប់អគ្គិសនីតកតងនឹងមេរៀនអេឡិចត្រូនិកមេរៀនអគ្គិសនីបាទអរគុណ